Nim Hyong put out the ហើយពួកគាត់ក៏នឹងលើកទឹកចិត្តពួកគាត់កុំឲ្យពួកគាត់បញ្ឈប់ក្តីសុបិនរបស់ខ្លួនព្រោះថាថ្ងៃណាមួយពួកគាត់នឹងទទួលបានអ្វីៗនៅក្នុងជីវិតរបស់ពួកគាត់